ាំងធំធំល្អខ្លាំងមែនទែនត្រីទន្លេរបស់យើងណាខ្ញុំយកវាមកអាំងញ៉ាំជាមួយនឹងជ្រូកក្អៅឈូកគ្រឿងសម្រាប់ធ្វើជ្រូកក្អៅឈូកវិញខ្ញុំមានជាមួយនឹងក្អៅឈូកម្ទេសនេះខ្ញុំប្រមទេសពីរប្រភេទណាបន្តមកទៀតខ្ញុំមានជាមួយនឹងសណ្ដែកបដុសតោះឥឡូវនេះចាប់ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាត្បូងឡើយខ្ញុំចាប់ដើមសកក្អៅឈូកនេះសិនអូឡើងថ្មីថ្មីស្រស់ល្អខ្លាំងហ្មងណាបងទាំងខ្ញុំចាប់ដាក់លៀងត្រីដាក់អំបិលចូលឥឡូវនេះខ្ញុំចាប់ដាក់ដាក់សូមម្ទេសឥឡូវនេះម្ទេសបោះយើងមកល្មមស្រងហើយខ្ញុំស្រង់វាចេញឥឡូវនេះខ្ញុំចាប់ដាក់ដាក់កឡុកម្ទេសដាក់ខ្ទឹមសចូលតំទៀតខ្ញុំចង់ដល់ណាធ្វើជ្រក់ម្ទេស
tắc đáy. Đây vào đó. Cái ai chúc. Mà xay sốt. Sco xó. Tắc đáy. Ở lời nên chúng ta biết sao. Thầy bây giờ mang kiếm lo quá lớn lên nhầm lực về chánh. Ôi, nên chuột bao giờ ngọt đọc về ngôn tư lăng tình ống chân anh món ấy nè. Thầy ăn cho mùi nâng chuột một tên bao giờ rồi hỏi ta nhằm cho mùi nhằm tặng ọc nế. Ôi, lăng tình ống khăn một tên món ấy nè. Ở kênh trái nhà tặng ngọt nha, xong rồi cắt chất nào video rồi kìa, bye.